ជាស្គជនជីទីគោរពបន្តតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័របានបញ្ជាក់ឲ្យដឹងថាប្រទេសឡាវនៅថ្ងៃច័ន្ទសប្តាហ៍នេះបានอนุมัติលើការតែងតាំងប្រធានធន ieg ាគន្លដល់ថ្មីនិងឧបនាយករដ្ឋមន្ត្រីចំនួន2រូបស្របពេលដែលប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍មួយនេះកំពុងជាប្រទេសកងវាក់បរបរំរងរូបិយប័ណ្ណបរិតិ សមាជិកសភារបស់ប្រទេសឡៃកាលពីថ្ងៃច័ន្ទបានអនុម័តទៅលើការតែងតាំងប្រធានធនធានកម្ដៅថ្មីនិងឧបនាយករដ្ឋមន្ត្រីចំនួន2រូបស្របពេលដែលប្រទេសនៅក្នុងចំណោមអាស៊ាននេះកំពុងជួបប្រទេសកងវាស់ប្រាក់បម្រុងអឺរ៉ុបបានបរទេសនេះបាទតាមការជិញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ទីភ្នាក់ងារសារព័ត៌មានរយទ័របានរាយការណ៍ដោយដកស្រង់សេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មានឡាវឡាវញូអេเจนស៊ីថាអតីតអនុរដ្ឋមន្ត្រីក្រសួងហេដ្ឋារចនាសម្ព័ន្ធលោកប៊ុនលាវស៊ុនស៊ីវោរវងត្រូវបានតែងតាំងជាទេសាភិបាលថ្មីនៃធនធានកម្ដាឡាវដែលបានចូលកាន់តំណែងនៅពេលដែលប្រទេសនៅក្នុងចំណោមអាស៊ានមួយនេះកំពុងទទួលបានអត្ថប្រយោជន៍ក្នុងការកើនឡើងអតិផរណាពិភពលោក ពីអ្នកងារសារព័ត៌មានរយទ័របានរាយការណ៍ថាថានីគីកណ្ដាលឡាវកាលពីថ្ងៃច័ន្ទក៏បានដាក់ចែងលើច្បាប់ថ្មីដែរដែលតម្រូវឲ្យថានីគីពេនិកនឹងមិនចេះបដិប្រាកដាក់កម្រិតដល់ការលក់របស់បិប័ណ្ណបរទេសប្រចាំថ្ងៃត្រឹមចំនួន15លានគីប្រហែល1200ដុល្លារ សម្រាប់មនុស្សម្នាក់ផងដែរការខ្សែឡាវទីន tham របស់ប្រទេសឡាវបានរៀបការថាថានីគាភីនិចក៏នឹងត្រូវបានតម្រូវឲ្យផ្ដាច់អាទិភាពដល់ស្ថាប័ននីតិដែលទិញប្រេងអន្តរជាតិឆ្នាំ8ឬតំណែងសំខាន់សំខាន់ផ្សេងទៀតដែលនាំចូលពីបរទេសជាមួយគ្នានេះដែររដ្ឋមន្ត្រីការបរទេសលោកសាលឹមសាយកុមស៊ីតនិងរដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណៈលោកអ៊ូដាំសិនីឯកវីឡៃឡាហំហ្វុង បានចូលកាន់តួនាទីបញ្ថាំជាឧបនាយករដ្ឋមន្ត្រីទីភ្នាក់ងារសាពើដឺមានរយទៅបានរាយការណ៍ទីថារដ្ឋាភិបាលក៏បានអនុម័តលើការតែងតាំងប្រធានថ្មីថ្មីនៅក្នុងក្រសួងឧស្សាហកម្មនិងពាណិជ្ជកម្មនិងស្ថាប័នសិលវណកម្មរដ្ឋផងដែរបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដំជីវិតរិទ្ធរីនិងជោគជ័យនៅទីនេះ